លោកម៉ោនកែគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីមេត្រីយើខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដានជាមួយនឹងការទូទាយទៅលើខ្សែបាតដៃដែលមានទម្រង់ជាអក្សរ X បាទអស់លោកអ្នកមានអក្សរ X នៅលើចន្លោះខ្សែបន្ទាត់ទាំងពីរអនាគតនឹងក្លាយទៅជាម្ចាស់មុខចំនួនធំឬក៏សេដ្ឋីដ៏ខ្ពស់បាទមានន័យថាសេដ្ឋីអ្នកមានជាក់ជាពំខានអញ្ចឹងយើងគិតថាអុកញ៉ាសិទ្ធិឬក៏ប្រធានាធិបតីដែលមានទម្រង់បាត់ដៃបាត់ចន្លោះខ្សែដៃហ្នឹងគឺមានអសរ X ប្រកាសជាមានការងារខ្ពង់ខ្ពស់ជាក់ជាពំខានអញ្ចឹងដើម្បីចង់ដឹងថាតើវាពិតឬក៏យ៉ាងណានោះសូមតាមដានព័ត៌មានលម្អិតជាមួយខ្ញុំបាទយើងខ្ញុំនឹងធ្វើការជម្រាបជូនតកតងជាមួយនឹងអ្នកដែលមានខ្សែដៃបែបនេះហើយតើពួកគេមានការចោទជ័យយ៉ាងណាការមើលទៅលើខ្សែបាតដៃនេះមិនត្រឹមតែជាជំនឿរបស់អាស៊ីប៉ុណ្ណោះទេវាគឺជាវិធីបុរាណមួយដែលជនជាតិអេស៊ីបនិងជនជាតិក្រិចប្រើសម្រាប់ទូទាយអនាគតរបស់មនុស្សតាំងពីជំនាន់មុនមកម្ល៉េះជាក់ស្ដែងមកយោងតាមកំណត់ត្រាប្រវត្តិសាស្ត្រកាលពីសម័យស្ដេចមួយដែលមានឈ្មោះថាអាឡិចសែនដឺទ្រង់ត្រូវបានគេទូទាយថាជាមេដឹកនាំដែលអស្ចារ្យជាងគេបំផុតដោយសារតែមានទម្រង់ខ្សែបាតដៃជាអសអិចយ៉ាងច្បាស់នៅលើបាតដៃទាំងទ្វេរបស់លោកជាងនេះទៅទៀតនោះសាកលវិទ្យាល័យមួយដែលមានឈ្មោះថា STI នៅក្នុងទីក្រុងមូស្គូប្រទេសរុស្ស៊ីបានបង្ហាញពីលទ្ធផលស្រាវជ្រាវចុងក្រោយបង្អស់ដែលសិក្សាទៅលើមនុស្សជាង2លាននាក់ថាមនុស្សដែលមានអសរលើខ្សែបាតដៃបាត់អសរ X នៅលើបាត់ដៃទាំងសងខាងគឺជាមនុស្សដែលមានភាពអស្ចារ្យបំផុតរួមបាត់រួមមានដូចជាលោកប្រធានាធិបតីដែលមានឈ្មោះថាពូទីននិងលោកម្នាក់ទៀតដែលមានឈ្មោះថាអាប្រាហាមលុនខុនបាត់ជាដើមដែលមានខ្សែបាត់ដៃយ៉ាងដូចនេះជោគវាសនារបស់អ្នកដែលមានខ្សែបាត់ដៃអសរ X នៅលើបាត់ដៃទាំងទ្វេគឺល្អខ្ពង់ខ្ពស់ទទួលបានភាពជោគជ័យយ៉ាងខ្លាំងជាពិសេសអ្នកត្រូវតែបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់ពីព្រោះថាអ្នកដែលមានខ្សែបាត់ដៃប្រភេទនេះអាចមើលដឹងមុននៅអ្វីដែលអ្នកចង់ធ្វើបាទអាចមើលដឹងនៅអ្វីដែលអ្នកចង់ធ្វើបាទដែលអ្នកចង់ធ្វើទៅលើពួកគេនិយាយរួមគឺគ្មាននរណាម្នាក់អាចបោកបញ្ឆោតពួកគេដោយងាយនោះទេអ្នកមិនអាចកុហកឬក៏ក្បត់មនុស្សដែលមានខ្សែបាត់ដៃអសរ X នេះបាននោះឡើយពីព្រោះជោគវាសនារបស់ពួកគេពិតជាខ្ពស់និងរឹងមាំខ្លាំងណាស់សរុបមកវិញគុណសម្បត្តិនិងបាទគុណសម្បត្តិដ៏វិសេសវិសាលរបស់អ្នកដែលមានខ្សែបាត់ដៃអសរ X គឺជាមនុស្សដែលមានភាពជោគជ័យមានអំណាចរឹងមាំខ្លាំងក្លានិងជាមេដឹកនាំដ៏អស្ចារ្យនិងជាមនុស្សដែលនៅក្នុងបាទស្ថិតនៅក្នុងការចងចាំរបស់អ្នកគ្រប់គ្នាបើទោះបីជាស្លាប់បាត់ទៅហើយបាទដូចជាលោកប្រធានាធិបតីដូណាល់ត្រាំបាទដូចជាលោកប្រធានាធិបតីបារ៉ាក់អូបាម៉ាក៏មានខ្សែបាត់ដៃយ៉ាងដូចនេះដែរហើយអញ្ចឹងយើងឃើញថានេះគឺជាភាពបង្ហាញនៃការអស្ចារ្យមួយអ្នកដែលមានខ្សែបាត់ដៃជាទម្រង់អសរ X បាទដែលមានជោគវាសនាខ្ពស់ខ្លះទៅជាអ្នកជំនួញប្រធានាធិបតីឬក៏ជាអ្នកមានជាន់ខ្ពស់ឬក៏ខ្លះទៅជាអុកញ៉ានឹងឯងអញ្ចឹងប្រិយមិត្តទាំងអស់គ្នាដែលកំពុងតែស្ដាប់នេះតើទម្រង់បាត់ដៃបាត់ខ្សែបាត់ដៃរបស់អ្នកមានទម្រង់បែបណាដែរបាទបើសិនជាមានអាចខមមិននៅខាងក្រោមវីដេអូយើងខ្ញុំធ្វើការបញ្ចប់ព័ត៌មានត្រឹមនេះអរគុណច្រើនសម្រាប់ការតាមដានចុងក្រោយសូមកុំភ្លេចជួយចុចពាក្យ Subscribe ក៏ដូចជាដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗមុនគេពីឆានែលយើងខ្ញុំជាបន្តសូមអរគុណច្រើនសូមជម្រាបលា